ទិវាគុណអ្នកម្ដាយ Mother Day ស្អាតណាស់នេះម៉ែគិតថាបើមានកូនឬក៏ស្វាមីជូនភរិយាណាកាដូចេះចេះណាអូយមិនដឹងរំភើបមិនទេណាអានេះស្អាតតាំងប្រអប់ស្អាតតាំងប្រអប់គឺវនីលកាវិញញាក់សាច់ហ្មងណាស្អាតណាស់ មើល បាទ ម៉ាក់សុំមើលបន្តិចមើល បាទហើយនាឡិកានេះគឺតួមាស 18K មាស Rose Gold ដែលជាប្រភេទតួមាសចេញពីក្រុមហ៊ុន Omega ចេញពីប្រទេសស្វីសមកពុកម៉ែបងប្អូនទាំងតួទាំងខ្សែណាស្អាតហ៎បាទហើយមានតែមួយគ្រឿងណាពុកម៉ែបងប្អូនហើយនេះខ្ញុំឲ្យម៉ាក់គាត់មើលព្រោះតាមម៉ាក់គាត់មាននាឡិកាតួមាសដាំពេជ្រអីក៏ច្រើនដែរចង់និយាយចឹងណា អូយស្អាតម៉ែកូន ទំហំតួអាចនិយាយថាវាមិនធំពេកមិន ស្អាតរបស់គេ ម៉ែសាក់លោលើដៃសាក់លោលើដៃម៉ែឯងនេះពុកម៉ែបងប្អូនថាកដៃត្រឹមប៉ុនម៉ាក់ខ្ញុំណាកដៃម៉ាក់ខ្ញុំប្រហែលជាទម្រង់អាចថា14 15ទេកដៃគាត់មិនតូចហ្មងទេណា14 15ទម្រង់កដៃហើយបើកដៃខ្ញុំ19ហើយយើងពាក់ទំហំប៉ុននេះស្អាតណាបងប្អូនបាទទំហំ20ជាងទេតែបើយើងនិយាយពីភាពស្អាតវិញទាំងតួទាំងខ្សែយើងពាក់បែបជាលក្ខណៈ luxury បាត់ទឹក បាត់អញ្ចឹងអីទៅដៃមកឯងហ្មងបាទទៅដៃម៉ាច់ហ្មងនេះ ស្អាតមែនចឹងបានថាអឺបងប្អូនកូនក្មួយបើសិនណាជាយើងអាចមានសមត្ថភាពយើងទិញផ្ញើឲ្យម្ដាយទៅទាំងស្វាមីក៏អាចទិញផ្ញើឲ្យភរិយាបានដែរព្រោះថ្ងៃនេះថ្ងៃទិវាអ្នកម្ដាយចឹងណាចាអាចទិញជូនគាត់ពាក់បាន ពីនេះក៏ស្អាត ណែឃើញទេបងប្អូនមើលណែពីនេះក៏ស្អាតដែរណែទិញឲ្យឪពុកហើយនឹងម្ដាយទៅដូចថាមិនបាច់ថាគុណមេដាទិញឲ្យតាមេដាឲ្យតាម្ដាយទេឲ្យលោកប៉ាក៏បានឲ្យអ្នកម៉ាក់ក៏បានដែរឃើញទេស្អាតស្អាតដែរនេះចាហាងរតនាការ៉េ5មានគ្រប់សពអាចឲ្យបងប្អូនមកមើលអាចនិយាយថាពេញចិត្តមួយណាក៏បានដែរអញ្ចឹងណា ខ្ញុំចង់បញ្ជាក់ជូនពុកម៉ែបងប្អូនអញ្ចឹងថាទាំងអស់នេះសុទ្ធតែជាកាដូអនុស្សាវរីយ៍បងប្អូនព្យាយាមទិញទូមាសបាទមិនថាតម្លៃប៉ុណ្ណាយើងអាចធ្វើការបដូរមកយើងអាចធ្វើការលក់វិញបានលុយមកវិញណាពុកម៉ែបងប្អូនអញ្ចឹងរាល់ទូមាសមិនថាអឺប្រភេទអឺមាសទឹក10ឬក៏ផ្លាទីនទឹក7កន្លះឬក៏មាស 18K ពុកម៉ែបងប្អូនលក់វិញបានបាទហើយយើងអាចនិយាយបានថាបើបងប្អូនមិនតម្រូវការចាំបាច់ក្នុងការលក់គឺយើងប្រើតគេតជំនាន់បាទបើយើងនិយាយពីគុណភាពម៉ាស៊ីនមិនថាថ្មក៏automatic ទេហាងរតនាការ៉េ5គឺមានជាងធានាបាទមានជាងនៅចាំធានាចង់និយាយចឹងណាបាទមើលជូនកន្លែងណាបងប្អូនទៅការបដូរប្រេចង់ប៉ូលាចង់អីហ្នឹងណាហ្នឹងគឺជាគេហៅថាចំណុចពិសេសសម្រាប់បងប្អូនគិតពិចារណាក្នុងការជ្រើសរើសហាងណាដែលមានជាងជំនាញច្បាស់លាស់ពុកម៉ែបងប្អូនហើយ promotion ណាពុកម៉ែបងប្អូនមាន5%ចាប់ពីផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី16តែប្រហែលថ្ងៃណាបងប្អូនរាល់ទូមាស VIP ទូមាស 18K គឺមាន promotion 5%តោះបងប្អូនដូចខាន promotion យូរដែរហើយហើយក៏មានបងប្អូនជាច្រើនគាត់ស្នើសុំឲ្យខ្ញុំធ្វើការ promotion ណាបងប្អូនអញ្ចឹងតោះពុកម៉ែបងប្អូនចង់បានម៉ូតអីរួសរាន់អត់មាន promotion បាទវីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេបាទសូមអរគុណពុកម៉ែបងប្អូនបាទ ហើយខ្ញុំក៏ចង់ចប់ក៏សូមជូនពរឲ្យថ្ងៃទិវាអ្នកម្ដាយនឹងមានសុខភាពល្អគ្រប់គ្រប់រូបទូទាំងសកលលោកណា ចាសូមអរគុណសូមជម្រាបលា។